បាទឥឡូវនេះមក review ពីរបៀបជ្រលក់ថ្នាំពណ៌សម្លៀកបំពាក់ឬក៏កណាត់ម្ដងបាទអញ្ចឹងក្រៅពីយើងមានថ្នាំពណ៌ជ្រលក់សំណាញ់ហើយយើងមានថ្នាំពណ៌ជ្រលក់កណាត់ក៏មានដែរជ្រលក់ផ្កាជ្រលក់អីផ្កាក្រៀមផ្កាស្ងួតអីហ្នឹងអាស័យបកពោតអីហ្នឹងបងប្អូនបាទឥឡូវនេះយើងដាំទឹកឲ្យពុះហើយយើងចាក់ទឹកម្សៅថ្នាំយើងចូលយើងកូរបន្តិចទៅឲ្យវាសប់ថ្នាំបាទអញ្ចឹងទឹកពុះរួចហើយយើងយកកណាត់យើងនេះសម្លៀកបំពាក់ខោអាវនិយាយទៅ បាទអញ្ចឹងខោកណាត់បែបហ្នឹងគឺយើងជ្រលក់បានជាប់ល្អបាទអញ្ចឹងយើងដាក់អាខោចូលទៅអញ្ចឹងនិយាយទៅកណាត់ហើយនឹងសម្លៀកបំពាក់ណាក៏ដោយដល់ពេលយើងចង់ជ្រលក់យើងត្រូវតែឲ្យអត់ឲ្យមានជាប់ខ្លាញ់ជាប់ដីជាប់ក្អែលអីណាបើសិនជាជាប់យើងជ្រលក់ទៅដិតពណ៌អត់ស្អាតទេបាទអញ្ចឹងយើងបោកឲ្យស្អាតហាឲ្យស្ងួតហើយយើងជ្រលក់អញ្ចឹងទៅណានេះខ្ញុំជ្រលក់ពណ៌ទឹកប៊ិចបាទអញ្ចឹងថ្នាំនេះគឺវាជាប់បានល្អបាទយើងមើលគុណភាពថ្នាំគឺចេញមកទឹកប៊ិចច្បាស់ច្បាស់ហ្មងណាអត់ខុសពណ៌ទេបាទអញ្ចឹងបើសិនជាបងប្អូនមានការចាប់អារម្មណ៍ចង់បានថ្នាំពណ៌យកទៅជ្រលក់ខោអាវឬក៏កណាត់អីផ្សេងផ្សេងបាទអញ្ចឹងអាចតាក់ទងមកបានតាមលេខ Telegram ហ្នឹងណាបាទបាទនេះយើងឃើញជាក់ស្ដែងហើយខ្ញុំអត់មានកាត់ប្លង់កាត់អីទេអានេះយើងមើលទឹកថ្នាំដែលយើងដាក់ហ្នឹងគឺត្រូវតែពុះអញ្ចឹងណាទឹកហ្នឹងយើងដាំបាទប៉ុន្តែការដែលយើងជ្រលក់ហ្នឹងយើងត្រូវរំងាស់យ៉ាងតិចឲ្យបានពី20ទៅ30នាទីដែរដើម្បីឲ្យទឹកថ្នាំហ្នឹងវាចាប់ល្អចូលទៅក្នុងសាច់កណាត់យើងបាទដល់ពេលក្រោយពេលហ្នឹងមកយើងលើកយកមកលាងទឹកមកលាងបងប្អូនមិនបាច់ចាំយកទៅបោកនឹងសាប៊ូដោះច្រាសដោះអីទេគ្រាន់តែលាងឲ្យទឹកថ្នាំនឹងវាចេញអស់ម្ដងអញ្ចឹងទៅគឺហើយហើយយកទៅហាលគឺប្រើបានហើយណាបាទអត់ងាយសាកឡើងវិញទេទឹកថ្នាំនេះគឺចប់ល្អណាបាទបាទអញ្ចឹងកណាត់នេះគឺយើងជ្រលក់ពណ៌ទឹកប៊ិចទឹកប៊ិចចាស់បាទអញ្ចឹងសម្រាប់ថ្នាំនេះគឺយើងអត់មានចេញពណ៌ជាប់ដៃបតិបតាអីទេបាទអញ្ចឹងយើងជ្រលក់ហើយយើងយកទៅហាលអញ្ចឹងទៅនេះជាលទ្ធផលចុងក្រោយណាបាទបើមានចំណាប់អារម្មណ៍អាចតាក់ទងមកបានតាម Telegram នោះមកបងប្អូនបាទជម្រាបលា bye bye.